បាទសូមគោរពជំរាបសួរបាទមកធ្វើការយប់ហើយអត់មានភ្លើងទេប្រចាំងភ្លើងខាងលើបាទមើលទៅមិនសូវស្អាតមែនទេប៉ុន្តែដោយសារឥឡូវនេះមានកិច្ចការដែលត្រូវធ្វើបាទហើយនៅតកែវនោះពុតៈកំពុងតែចាត់ចែងធ្វើនៅកម្មវិធីបន្សពរបស់មីងរបស់គាត់ដែលបានចែកឋានរំលាយខន្ធទៅកាន់លោកនាយនៅពេលថ្មីថ្មីនេះបាទគួរឲ្យស្រណោះមែនទែនមើលទៅក្នុងសកម្មភាពគាត់គឺយើងមិនគួរឲ្យជឿទេបាទគឺអាចចេញចាក់គ្រប់ពេលវេលាសូម្បីតែយើងក៏ចឹងដែរអ្វីដែលយើងត្រូវធ្វើគឺត្រូវធ្វើឲ្យហើយទៅបាទហើយបើយើងធ្វើមិនហើយទេត្រូវចាក់ចេញដោយមិនបានលាទេបាទក៏ចឹងសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅកម្មវិធីរបស់ពុតៈដែលធ្វើចំពោះម្ដាយមីងរបស់គាត់ដែលបានចែកឋានទៅហើយនឹងឧទ្ទិសបុណ្យកុសលទាំងឡាយហើយនឹងសកម្មភាពផ្សេងៗក៏សូមបងប្អូនទស្សនាទាំងអស់គ្នាបាទនៅខ្សែជីវិតពិតរបស់យើងនេះពុំមែនជាខ្សែភាពយន្តទេគឺជាខ្សែជីវិតគឺក្នុងការប្រែប្រួលនៃការកើតចាស់ឈឺស្លាប់បាទកាលណាមានជាតិហើយតែនាំមកនៅសេចក្តីទុក្ខមិនស្រាក់ស្រានបាទក៏សូមតាមដានទស្សនាដូចតទៅបាទធ្វើបុណ្យដែរមិញខ្ញុំនៅស្រុកកៅនេះចាប់ដើមគាត់ស្លាប់ម៉ោង 6:55 នាទីពេលល្ងាចបាត់បាត់ទាំងហើមបងបាទឡើងពុកម្ដាយខ្ញុំកំពុងនិយាយធ្វើបុណ្យជួយគាត់ការឈូកហ្នឹង30ដើមមកដាក់30ដើមលាជមួយមុខទៀត2លាជហើយមកហើយសុំផ្កាដាក់រូបថតហ្នឹង3តែប៉ុណ្ណឹងណាកូនហើយផ្កាអើការចម្រោះពណ៌ខែសពនឹងជំនាញមែននឹងមកបាច់2 3ដុំមកវាមានដុំវាចាមានម្ដុំវានឹងកូនទិញប្រហែលជា3ដុំមកបានហើយគ្រប់ហើយហើយលេខសួរតាគេអ្នកលក់នោះចាយើងទិញត្រឹមកន្លះគីឡូមកបានហើយបានហើយកន្លះគីឡូចាកន្លះបានហើយបាយតែប៉ុណ្្នឹងឯងកុំយកមកចោលចាកន្លះគីឡូអានេះនេះហើយអើបងនេះជាចង់ធ្វើវីដេអូប្រាប់ជូនដំណឹងទៅដល់ពុកម៉ែបងប្អូនកំពុងមីងបាទយាយតាទាំងអស់បាទដែលម្ដាយមីងរបស់ខ្ញុំនឹងគាត់បានទទួលមរណភាពនៅថ្ងៃទី1បាទនៅថ្ងៃទី1ខែ3ឆ្នាំ2023នៅវេលាម៉ោង 6:55 នាទី PM បាទពេលល្ងាចកំពុងមីងនឹងហើយហើយនេះដែរកាលខ្ញុំចង់ធ្វើវីដេអូប្រាប់ដល់ដំណឹងដល់អ៊ំពុំមីងបងប្អូនហើយម្ដាយបងខ្ញុំគាត់យកបាទគាត់ធ្វើរោងមិនធ្វើអីនៅផ្ទះរបស់គាត់បាទធ្វើបុណ្យនៅផ្ទះបាទតែអញ្ចឹងណាអ៊ំពុំមីងបាទអញ្ចឹងអ៊ំពុំមីងបងប្អូនបាទខ្ញុំអត់មានអីប្រាប់ដល់បងប្អូនអ៊ំពុំមីងទេមានតែធ្វើវីដេអូនេះបង្ហាញទៅដល់អ៊ំពុំមីងជាពិសេសផ្ញើជូនទៅដល់បងមេកោក៏បានដឹងដំណឹងពីម្ដាយមីងរបស់ខ្ញុំក៏បានទទួលមរណភាពទៅហើយបាទហ
ើយមូលហេតុដែលគាត់ស្លាប់នោះគឺខ្ញុំមិនតន់និយាយទេអំពុមិញបាទចាំមើលយ៉ាងស្ងប់ស្ងាត់តិចឬមួយក៏ខ្ញុំតនេតិចឥឡូវខ្ញុំធ្វើដំណើរទៅទិញអីវ៉ាន់ធ្វើគ្រឿងធ្វើបុណ្យនេះទៅដល់ម្ដាយមិញរបស់ខ្ញុំដើម្បីរៀបចំឲ្យបានឲ្យគាត់ទៅកាន់សុគតិភពឲ្យគាត់ស្ងប់ចិត្តអំពុមិញដោយសារគាត់នៅបរំពីកូនពីចៅរបស់គាត់បាទទៅទាំងហាឡៃអំពុមិញអាណិតគាត់មែនតែនមកអំពុមិញអញ្ចឹងខ្ញុំមិនតន់មានពាក្យអីនិយាយប្រាប់អំពុមិញមូលហេតុដែលគាត់កណ្ណាឈឺទឹកនោមផ្អែមបាទមានកម្លាំងមានកំហែងធម្មតាទេតែឥឡូវគាត់បានលាចាក់លោកទៅហើយគាត់ទៅបានសុខហើយអំពុមិញបាទបាទគាត់ជាអាតាមកឲ្យទូលឲ្យនៅនៅវិញណាស់លោកអ្នកម្ដាយក៏ធ្វើកំណត់ទៅលោកកំពុងចូលខ្ញុំទាំងអស់គ្នាតារៈគុណដល់ព្រះធូនគុណដល់ព្រះដែរតាមកាចាមើលតាមតាមតាមកាចាមើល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 បាទយ៉ាងទៅតាមយ៉ាងសារណាងក៏ចាំថាសារណាងក៏ចាំលោកសារណាងក៏ហាក់នៅប្រពន្ធនៅសង្ខេបមានប្រមាណប៉ុណ្ណេះវគ្គនេះក៏សូមបងប្អូនទាំងអស់គ្នារួមចាំទស្សនាតាមដាននៅកម្មវិធីបុណ្យបូជាសពរបស់ម្ដាយមីងពុត្ត
បាទជាបន្តបន្តទៀតនេះគ្រាន់តែជាវគ្គខ្លះដើម្បីចែកជូនទៅដល់បងប្អូនទាំងអស់គ្នាបាទទស្សនានៅទាន់ពេលវេលានៅក្នុងសកម្មភាពដែលកំពុងតែប្រព្រឹត្តទៅបាទហើយរាល់កំហុសឆ្គងក៏សូមអធ្យាស្រ័យនិងជួបបងប្អូនសាជាថ្មីម្ដងទៀតបាទក៏សូមគោរពលាបាទ